ច្បាប់សូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ក៏បានតែងតៃតាមដាននៅព័ត៌មានក្នុងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបានបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហ ாய் បានដែលមានចំណងជើងថាទ្រមមិនបានអ្នកនាងខ្ញុំបានចេញវីដេអូមកប្រឡេះយ៉ាងធ្ងន់ធ្ងន់តែម្ដងបានមកលើអ្នកដែលបានចូលខមមិនដាក់នាងថា ហើយយ៉ាងមិនខ្លាចតើបើតាមពីពេលថ្មីថ្មីនេះមានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងគណៈពេលដែលអ្នកនាងខ្ញុំបានបង្ហោះសារមួយ clear ថាបាទខ្ញុំឈប់ពីសិល្បៈតើបងប្អូននៅក្រោមត្រនឹងស្រឡាញ់ខ្ញុំអត់បាទដើម្បីឲ្យអស់សង្ស័យនៅទីបំផុតគេឃើញអ្នកនាងខ្ញុំចេញមុខបកស្រាយប្រជាជនឲ្យតាមរយៈការផ្ដាល់កិច្ចសម្ភារៈពិសេសមួយជូនក្រុមកាងារតារាញូ ដោយនិយាយទាំងអ៊ុលដាំកោថាតាមពិតទៅខ្ញុំមិនមែនលាឈប់ពីសិល្បៈទេតែខ្ញុំបំណងគឺលាឈប់ពី CDN ខ្ញុំធ្វើការទីនេះរយៈពេល12ឆ្នាំហើយអញ្ចឹងបងប្អូនខ្លះឆ្ងល់ថាហេតុអីបានមកដកខ្លួនចេញពីកុងត្រាក់ បាទសម្រាប់ខ្ញុំគឺអត់មានបំណងចង់ទៅណាទេខ្ញុំអត់បោះបង់ចោលសិល្បៈទេខ្ញុំស្រឡាញ់ណាស់ខ្ញុំតស៊ូតាំងពីអូនពីរនៅ៣តង្ករហូតដល់កូនខ្ញុំបាន10ឆ្នាំជាងហើយបើគាត់បន្ថែមថាតាំងពីខ្ញុំចាប់ផ្ដើមតម្ងន់កូនខ្ញុំក្រោយនេះមកគឺខ្ញុំត្រូវមានភារកិច្ចខ្លាំងបំផុតថែរក្សាកូនខ្ញុំអញ្ចឹងការ ដែលបើប្រាក់ខែពី CDN ខ្ញុំរ ئ អះខ្លួនណាស់ទាំងដែលខ្ញុំធ្វើការអត់បានដិតដាល់ C ប្រាក់ខែរបស់ CDN ប៉ុន្តែថ្ងៃខ្លះខ្ញុំអត់បានទៅលេងឲ្យ CDN ទេអញ្ចឹងខ្ញុំមានការរ ئ អះខ្លួនតើបខ្ញុំសំពុកវិទើសំបាញ់ចាប់កងត្រារបស់ខ្ញុំពី CDN តែបើហៅខ្ញុំទៅថតគ្រប់ការប្រកួតទីរបស់ CDN ខ្ញុំនៅតែទៅ បាទណ៎នាងខ្ញុំនាយីទាំងអូលដើមកបន្ថែមថាបើសិនជាខ្ញុំធូរធាខ្ញុំស្រួលខ្ញុំអាចលកប្រហកលកអកដែលចំណេញតិចនឹងទេប៉ុន្តែចង់នាយថាចង់គៀងផ្ទះអ្នកណាធ្វើផ្ទះអ្នកណឹងបាទបងប្អូនអាចអាចមើលមកខ្ញុំផ្នែកតេតេទេបាទខ្ញុំប្រឹងណាស់រាល់ថ្ងៃខំណាស់ខ្ញុំគ្មានថ្ងៃបោះបងចោលសិល្បៈដៃខាតប្រ សលបៈជាបេះដូងសលបៈជាជីវិតសលបៈជាវ័យគ្រប់យ៉ាងរបស់ខ្ញុំនៅពេលនេះការដែលខ្ញុំប្រកាសចောင်းឈប់ពីសលបៈប្រុសខ្ញុំមានអារម្មណ៍ថាអៀនខ្លះដែលធ្វើការឲ្យស្ថាប័នមួយมันបានល្អហើយបើកលុយគាត់រាល់ខែបើឲ្យមានអារម្មណ៍តូចចិត្តបើធ្វើឲ្យពុកពិបាកពុកវិកទ័រត្រូវដោះស្រាយគ្រប់បញ្ហាពេលដែលអត់ទៅលេងការប្រកួតទី ត្រីកំសានពុកពិបាកណាស់ត្រូវដោះស្រាយផ្លាស់បដូរតួផ្លាស់បដូរលុយបាទក្រោយដឹងរឿងនេះភ្លៀមបាទធ្វើឲ្យមានអ្នកខ្លះក៏បានធ្វើការវិជនខ្លាំងៗទៅលើតារាកំ pl ែងរូបនេះដោយពាកមិនសមរម្យមួយចំនួនបាទដោយអត់ទ្រាំមិនបានអ្នកនាងខ្ញុំបានចេញវីដេអូឡាយនៅថ្ងៃទី18ខែកក្កដាឆ្នាំ2021នេះថា ថ្ងៃនេះខ្ញុំចូលមកនិយាយជាលើកចុងក្រោយបាទចំពោះអ្នកខមមិនមួយចំនួនដែលមានការរៀនសូត្រកម្រិតទៀតបាទកម្រិតទៀតជាងខ្ញុំបាទអ្នកដែលគាត់ខមមិនចូលមកហ្នឹងដោយខ្វះក្រមសីលធម៌ខ្ញុំនឹងឲ្យឈ្មោះគាត់ថាគាត់មានការរៀនសូត្របាទគាត់មានការរៀនសូត្រនិងការអប់រំទៀតជាងខ្ញុំបាទព្រោះដោយសារអី ខ្ញុំអត់បានរៀនសូត្រក្បោងកពុះទេតែខ្ញុំអាចធ្វើឲ្យមនុស្សអឺមានដល់ប្រទេសក្រៅទៀតបាទស្គាល់ខ្ញុំខ្ញុំរៀនអត់បានកពុះទេតែខ្ញុំធ្វើឲ្យសង្គមស្គាល់ខ្ញុំបាទបើយ៉ាងនេះគឺជារឿងរាវរបស់បាទនៃខ្ញុំបាទដែលគាត់បានបាទប្រហែលថ្ងៃមុននេះបានបង្រៀននិស្សាមួយថាបាទគាត់លីចូលវិសិល្បៈ បានតែពីពេលនោះមកបាទគឺមានបងប្អូនមិនដឹងថាខមមិនថាម៉េចខ្លះទេបាទប្រហែលជាពាក្យមិនសូវសំរម្យបាទបានតែជាគាត់ចេញមកបកស្រាយបាទឡាយបកស្រាយបញ្ជាក់ថាអ្នកដែលខមមិនហ្នឹងបាទប្រហែលជារៀនកម្រិតបាភាទធទៀតជាងគាត់បាទបាទអរគុណចំពោះការបំប្រានទេសនារបស់ បាទឥឡូវធម្មតាបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច like សិនបាទចុច subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមគោរពលាបាទ